Chúng điệp xuống ở lục sấy nữ nhìn cả nhà. Bọn bọn bây mật chỉ tì rộp ăn. Thế này nên khởi nhóm chẳng thướng mình bò ra mình thầm mây mùi tiết chọn bọn hàng bọn bọn tặng ọc này ở bản đằng. Chà bọn bọn bắt đằng hai rương rồi bọn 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 bớt xâm rảnh. Mình là dịa bê chỉ tràn khai một hỏi đáy nè bọn bọn tặng ọc này. Đừng nhìn khởi nhóm thật lộp này dây gần lòng một hành chẳng. Cứ đá thế nè bọn bọn tặng ọc này. Chà cứ rương rồi bọn bọn bớt xâm rảnh bớt xâm. Bà dường rộp tăng vì tháng ngày tỷ đọc buồn khai mỹ thổ nát chân nằm bị bọn mà phải bấy ra hôn mọc đọc bê bạch cho bọn này rương đọc bọn bọn bớt xâm rách miền rồi dịa bê chiêng buồn khai ta hái nằm bọn bọn tặng ọc nế chà nâng ngay có ọt miền toàn rộp tỷ bình chọc khởi đài nằm bọn ọc nế chà hay miền xã xây chỉ hô hai chân mộc nì giấy nằm bọn bọn chà nâng ngay nẻ sẵn chế đều có khâm trăng đài nằm bây xoá xoá anh đọc ca bật hạ ta bọn bọn bớt xâm rách quát cư chì con đọc bọn lọc ta ạ thị xâm rách xin xin một rừng có giang ná nằm bọn bọn ọc nế chà quát thua bọn cả hai thả con cư chì con đọc bọn lọc ta ạ thị xâm rách xin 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 một nơi khăn cầm thị châm rình cử xác mai bọn này nằm bọn ọc nế hay khăn thay nếp bọn này cư lực bù ai gọn đóm xác bần chốn bọn bọn ọc nế cư quát miên chì cái đấy thay lành cá chung bên nhờ cả đàn ấy rừng rộng bọn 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 bớt xâm rạch phong đài nằm bọn bọn ọc nế chà năng ấy hay quát có lực một nơi dây nơi ta mà đang sinh cung phong đài nằm bọn bọn ọc nế chà năng ấy hay rừng rộng bọn bọn bớt xâm rạch bọn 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 đăng hoài tha miên ở dịa bê chỉ dù khai một đài hay có chặt tốc chia rừng ngôi đài là bay là bay nơi không sinh cung phong đài nằm bọn bọn ọc nế chà chà bọn bọn ọc nế miên nẹ con trọng bọn bọn bớt xâm rạch chia tràn tại mà đó cứ quát con trọng bọn bọn bớt xâm rạch chà mình thả nơi không bật tế rưu còn nơi cài bật tế thế cứ quát miên ca quát trọng bọn bọn bớt xâm rạch lăng tại mà đó bọn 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 bớt xâm rạch đã quát áng thác quát cứ chì con đọc bọn lục ta ạ thị xâm rạch xin xí xâm mốt chì mùi nâng lục sấy thêm về trạp hôm nay chẳng là bọn bọn ọc nế chà có miên nẹ sài chiêu chì cồng đồng nạc máy đà miên lục vi rẹo và rần ý chì bật thiến lục bù ọc nhá mình đất xiềng nắm có quát bàn cho rùm chỉ mùi nâng cồng đồng nạc máy phong đài là bọn bọn ọc nế chà chà bọn bọn mặt đăng hai cần lòng bọn này cư cồng đồng nạc máy cư miên lục vi rẹo và rần ý hay nâng cồng xa hạ gà rây đọc bọc bụ quát nâng lục bù ốc nhá mà đất xuyên nằm phòng đá cứ quạt bàn thơ đâm ná từ tật đây này bởi tế thái nâng bởi tế lái nó bông bồn ọc nế chà chà bông bồn ọc nế thay ni phòng đá có miên lục bù ai cho đóng sai bồn chồn quạt bàn chân mộc nì dây ổng phí chung bây rừng bọn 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 bớt xâm rạch phòng đá nó bông bồn ọc nế bông bồn ọc nế lục bù cứ chì nẹ chá bọc miên chùm niến ai cái tế phần này nì tệ dụt tế xác chì ạ tế tạ ọ đâm phí bá thuốc bầm đào cả nơi này dụng cả tháng sau chỉ đều chụp bắp nơi ạ kia lệ khá thì cả tháng rốt sắp hiệp phòng đáy nằm bằng phổn ở khả nê chá năng này nằm bằng phổn ở khả nê xô bằng phổn đi dây sẵn đập lục bộ ai gặp đám sai bồn chồn quát nê dây bị bọn chứ môi nâng rừng rộng bằng phổn bớt xâm rạch phòng đáy nằm bằng phổn ở khả nê xô cho nê dây sẵn đập đôi thọt tờ Prehri chia nà chạc Campuchia kiếp sasana Prehmohaksat សូមគាំទ្រចំពោះរដ្ឋសកម្មភាពប្រកបដោយមេត្តាធម៌របស់ឯកឧត្តមអង្គការសៀងនំអ្នកតំណាងរាស្ត្រមណ្ឌលខេត្តសៀមរាបនិងក្រុមដំណើរខ្មែរដឹកនាំធ្វើការស្រាវជ្រាវដោយលោកវីរៈវរនីនិងសហសេវកខ្ញុំបាទឈ្មោះសៃបុនឈុនជាអ្នកច្បាប់ជំនាញឯកទេសផ្នែកនីតិយុត្តិសាស្ត្រជាអតីត អបដំអភិបាលធ្លាប់បម្រើការនៅនាយកដ្ឋានស្រាវជ្រាវច្បាប់នៃអគ្គលេខាធិការដ្ឋានរដ្ឋសភាសូមក្រាបថ្វាយបង្គំព្រះធេរានុធេរៈគ្រប់ព្រះអង្គសូមគោរពសម្តេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាជាអ្នកប្រើប្រាស់បណ្ដាញសង្គមនិងតាមដានព័ត៌មានស្ដីពីការស្វែងរកការពិត ពាក់ព័ន្ធទៅនឹងរឿងលោកបឺតសំរេចក្រុមការយកចិត្តទុកដាក់យ៉ាងសកម្មប្រកបដោយក្តីករុណាមេត្តាធម៌ពីសំណាក់ឯកឧត្តមបញ្ញាសៀងនំនិងក្រុមស្រាវជ្រាវដំណើរខ្មែរដើម្បីស្វែងរកការពិតអំពីថាតើបឺតសំរេចនេះជាកូនប្រុសបង្កើតម្នាក់របស់អធិរាជសំឡេងមាសស៊ិនស៊ីសាមុតដែលតាមការអះអាងរបស់សមីខ្លួនថាមានម្ដាយបង្កើតឈ្មោះអ្នកស្រីធឹមមច្ចារនោះ តបតាមអង្គហេតុលើកឡើងខាងលើនេះក៏បានចាប់ផ្ដើមមានបាតុភិបជាច្រើនពីក្រុមអ្នកតាមដានស្ថានភាពដំណើររឿងក៏ដូចជាការចោទប្រកាន់នឹងការទីទៀនប្រកបដោយភាពអវិជ្ជមាននិងអកតេទី 1
ក្នុងករណីមានការវិប្រហារដោយអគតិទៅលើអិសរជនសមាជិកសភាមួយរូបគឺអ្នកតំណាងរាស្ត្រឯកឧត្តមអង្គញាសៀងនំការវិប្រហារធ្វើឡើងដោយបុគ្គលអនាមិកតាមរយៈការធ្វើខមមិនអធិប្បាយដោយលើកឡើងថាឯកឧត្តមអង្គញាសៀងនំលោកយកប្រាក់ខែរដ្ឋជិត 3 ជាយកពេលវេលាធ្វើដំណើរទៅប្រទេសក្រៅដើម្បីតែរឿងបើកសម្បត្តិទៅវិញខ្ញុំសូមឆ្លើយបំភ្លឺជូនដោយតទៅក៏តំណាងរាស្ត្រប្រចាំមណ្ឌលរបស់លោកនោះទេលោកគឺជាតំណាងពលរដ្ឋខ្មែរនៅទូទាំងប្រទេសផងដែរដោយឡែកលោកបើកសម្រាប់ក៏ជាពលរដ្ឋខ្មែរមួយរូបដែលនោះមិនមែនតែឯកឧត្តមអង្គញាសៀងនាំទេដែលលោកមានកាតព្វកិច្ចក្នុងការធ្វើការចុះសារជើងនោះឯកឧត្តមលោកជំទាវ អ្នកតំណាងរាស្ត្រអាទិត្យក៏លោកអាចមានកាតព្វកិច្ចក្នុងការតាមដានស្រាវជ្រាវស្វែងរកការពិតចំពោះអត្តសញ្ញាណនិងផលប្រយោជន៍ស្របច្បាប់របស់ពលរដ្ឋខ្មែរណានោះផងដែរខក្នុងនាមឯកឧត្តមជាអ្នកតំណាងរាស្ត្រលោកជាបុគ្គលសាធារណៈនៃអង្គនីតិបញ្ញត្តិដែលមានកាតព្វកិច្ចក្នុងការជួយដោះស្រាយរាល់ទុក្ខលំបាករបស់ពលរដ្ឋសូមអ្នកដែលមានការទីទៀងប្រមាថទៅលើសមាជិកសភា ឯកឧត្តមអង្គញាសៀងនំមេតាអានរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឆ្នាំ1៩៩៣ឡើងវិញត្រង់ជំពូកអំពីរដ្ឋសភាក៏សមាជិកសភារាជរដ្ឋបំងរះត្រូវបានតែងតាំងដោយបរិជ្ជក្រិតនៃព្រះមហាក្សត្រប្រជើកក្រុមកម្ពុជាដែលលោកមានអភិឯកសិទ្ធិពិសេសនៅក្នុងអាណត្តិខក្នុងឋានៈជាអ្នកអង្គញាឯកឧត្តមអង្គញាសៀងនំលោកក៏ត្រូវបានតែងតាំងដោយបរិជ្ជក្រិត ត្រាស់បង្កប់ពីព្រះមហាក្សត្រផងដែរលោកគឺជារូបវន្តបុគ្គលឡាភិកសោននឹងហ្វីសិកជាកហបតីមួយរូបដែលតែងតែបរិច្ចាគធនធានទ្រព្យសម្បត្តិក្នុងកិច្ចការកសាងជាតិនិងការងារសង្គមលោកតែងតែជួយទំនុកបំរុងដល់ទូរដ្ឋក្រីក្រមិនរើសមុខនោះឡើយទី2ករណីដែលឯកឧត្តមអង្គញាលោកដៃចូលទៅក្នុងការស្រាវជ្រាវរកការពិតអំពីរឿងលោកបឺតសម្ដេចដែលអះអាងថាជាកូនប្រុសម្នាក់របស់អធិរាជសំឡេងនេះ សិនស៊ីសមុទ្រនោះគឺលោកបឺតសម្រេចបានទៅជួបជាមួយនឹងឯកឧត្តមអង្គញាបានផ្ទាល់ជាក្រោយនេះតាករណាឯកឧត្តមអង្គញាបានឧបត្ថម្ភថវិកាមួយចំនួនមែនសម្រាប់បឺតសម្រេចត្រួតត្រងជីវភាពដែលពេលនោះម្ដាយធំឬម្ដាយចិញ្ចឹមរបស់បឺតសម្រេចកំពុងឈឺដំដាបក៏ហេតុអ្វីបានជាឯកឧត្តមអង្គញាឈានចូលដល់ការស្រាវជ្រាវអំពីបឺតសម្រេចថាមានម្ដាយឈ្មោះធំបច្ចារានេះជាការចោទសួរឡើង ការពិតឯកឧត្តមអង្គញាលោកក៏នៅមិនចន់ជឿនៅឡើយទេថាបឹកសម្រាប់នេះគឺជាកូនប្រុសបង្កើតរបស់អធិរាជសំឡេងមាសសិនស៊ីសមុទ្រនោះក្នុងឋានៈលោកជាអ្នកតំណាងរាស្ត្រលោកមានអភិឯកសិទ្ធិក្នុងការស្រាវជ្រាវឥឡូវនេះការពិតបានរកឃើញហើយដែលថាម្ដាយរបស់បឹកសម្រាប់គឺមានឈ្មោះអ្នកស្រីធំវជ្ជរានេះជារឿងមួយដែលថាបឹកសម្រាប់និយាយមានការពិតហើយ គឺជាសច្ចភាពមួយតែរឿងនេះប្រកាសចប់ហើយឬនៅចម្លើយគឺនៅទេសំខាន់ការស្រាវជ្រាវនៅតែធ្វើបន្តប៉ុន្តែវាមិនធំធេងដោយរឿងប្រទេសជាតិនោះទេសំខាន់គឺចង់ដឹងថារវាងលោកសិនស៊ីសមុទ្រនិងអ្នកស្រីធំបច្ចារាជាប្តីប្រពន្ធឥតខាន់ស្លាមែនឬទេហើយលោកសិនស៊ីសមុទ្រពិតជាឪពុកបង្កើតរបស់បឺតសម្រេចនោះមែនដែរឬទេឯកឧត្តមអង្គញាលោកប្រកាសជាបន្តសកម្មភាពស្រាវជ្រាវនេះតទៀត ដោយសហការជាមួយក្រុមការងារដំណើរខ្មែរដែលដឹកនាំដោយលោកវីរៈវ៉ារ៉ានីនិងសហសេវកទី2អំពីក្រុមការងារដំណើរខ្មែរលោកវីរៈវ៉ារ៉ានីជាប្រធានក្រុមការងារស្រាវជ្រាវមួយរួមជាមួយសហសេវកគឺក្រុមដំណើរខ្មែរក្រុមរបស់លោកបំពេញការងារដោយមិនគិតពីផលប្រយោជន៍នោះទេគឺជាក្រុមការងារប្រកបដោយវិជ្ជាជីវៈ professional នឹងមានការទទួលខុសត្រូវខ្ពស់ក្រុមដំណើរខ្មែរបំពេញបេសកកម្មក្នុងវត្ថុបំណងតែមួយជាមួយឯកឧត្តមអង្គញាសៀងនំសមាជិកសភាដើម្បីស្វែងរកការពិតទាក់ទងទៅនឹងករណីលោកបឺតសំឡេងដែលជាពលរដ្ឋខ្មែរម្នាក់ក្នុងចំណោមពលរដ្ឋខ្មែរនៅទូទាំងប្រជាណាចក្រកម្ពុជានោះដែរបើទោះបីជាមិនមានការគ្រប់គ្រងក៏ដោយក៏សូមមេត្តាកុំយកជើងរាទឹកខណៈការស្រាវជ្រាវនៅតែបន្តធ្វើ ខ្ញុំសូមរសាសឹកនឹងទទួលខុសត្រូវចំពោះសេចក្តីថ្លែងការណ៍ជាសាធារណៈនេះនៅលើទំព័រនៃបណ្ដាញផ្សព្វផ្សាយសង្គមធ្វើនៅរាជធានីភ្នំពេញថ្ងៃទី26ខែតុលាឆ្នាំ2023សូមអរគុណ